ខ្ញុំមានរឿងឆ្ងល់នឹងម៉ែយូរហើយថ្ងៃនេះម៉ែត្រូវតែឆ្លើយជាមួយខ្ញុំបើម៉ែមិនព្រមឆ្លើយទេលុយខ្ញុំអត់សងទេ យើចង់គម្រាមម្ចាស់លុយផងហ៎សួរមក ខ្ញុំបានដឹងរឿងពីមីងម៉ាន់មកខ្លះហើយដឹងពីម៉ែមកខ្លះដែរខ្ញុំឆ្ងល់អើយឆ្ងល់ឆ្ងល់ថាហេតុអីបានជាម៉ែមិនព្រមជួយសហគមន៍ដែលបើកចំហថ្ងៃនេះហ่ะខ្ញុំស៊ូស្លាប់ក៏ខ្ញុំត្រូវតែដឹងដែរ បាន លំបាកអូនហើយដែលមានងារជាប្រធានសហគមន៍កម្មាខ្មែរការងារទាំងអស់ត្រូវអូនរ៉ាប់រងបងអរគុណអូនណាស់ អូនណាអត់លំបាកអីព្រោះថានេះគឺជាមុខរបររបស់ពួកយើងទាំងពីរហើយអូនណាក៏ធ្វើដើម្បីបងដែរពួកបងថាបងណានឹងជួយបង្កើតទីផ្សារកម្មាមួយនេះជាមួយអូនព្រោះថាអនាគតទៅយើងណាគង់តែខ្លាចជាប្តីប្រពន្ធគ្នាដដែលអញ្ចឹងយើងខំមកហើយទៅ មែនហើយពេលបងត្រឡប់ពីភ្នំពេញវិញបងនឹងបញ្ចេញស្នាដៃឲ្យអូនមើល អូនណានឹងរងចាំបងត្រឡប់មកវិញក៏សាងទីនេះជាមួយគ្នាទោះបីវាយូរឆ្នាំក៏ដោយឲ្យតែបងត្រឡប់មកវិញព្រោះថាទីនេះគឺការចេញពីក្តីស្រឡាញ់របស់ពួកយើងទាំងពីរបើទីនេះបាត់បង់ណាក្តីស្នេហាយើងក៏បាត់បង់ដូចគ្នា អូចង់សោះតាមពិតទៅម៉ែខ្ញុំនេះក៏ជាមនុស្សស្រីស្មោះស្នេហ៍ជាមួយនឹងមនុស្សប្រុសដែរតាតែដោយសារតែបែកបាក់ស្នេហាអញ្ចឹងហើយបានជាម៉ែចង់ដកខ្លួនចេញពីសហគមន៍មែនអត់គង់តែបានមិនម៉ាន់ទេអញ្ចឹងហើយបានជាម៉ែសុកចិត្តជ្រុំជ្រែងពីក្រោយត្រូវអត់ម៉ែ ត្រូវហើយបើម៉ែទុកសហគមន៍ម៉ែដូចជារអៀសចិត្តនឹងខ្មោចឪឯងណាស់តែឯងថាតើមើលម៉ែមានជំរឿអីផ្សេងអត់បើទោះបីជារឿងនោះវាកន្លងផុតទៅច្រើនឆ្នាំក៏ដោយតែដំបៅចាំងវានៅតែហូរឈាម ខ្ញុំយល់ហើយម៉ែប្រាប់ខ្ញុំតាំងពីដំបូងមកខ្ញុំមិនបាច់ទៅពិបាកគិតអីផ្ដេសផ្ដាស់នាំទៅហត់ចាប់ពីថ្ងៃនេះទៅម៉ែមិនបាច់ហូរឈាមទៅបៅចាស់អីទៀតទេហើយចំណែករឿងសហគមន៍ទុកឲ្យខ្ញុំហើយនឹងមីងម៉ាន់ជាអ្នកដោះស្រាយម៉ែធ្វើច្រើនមកហើយអញ្ចឹងម៉ែក៏ល្មមសម្រាកបានហើយ ស្អុយហ៎ខ្ញុំចង់ញ៉ាំស្ប៉ាហ្គាទីវិញ នៅនេះគ្មានស្ប៉ាហ្គាទីសម្រាប់កញ្ញាលេខាមានតែស្ប៉ាហ្គាតេវញ៉ាំអត់ មិនញ៉ាំដាច់ខាត់មកហូបអីក៏មិនដឹងដែរឡើងស្អុយ លបាយនេះឯងចូលចិត្តអញ្ចឹងដាក់ឲ្យច្រើនទៅឲ្យស្បែកស្អាត ខ្លាចសាច់ស្អាតដូចខ្ជុំអញ្ចឹងមិនដាក់លបាយ បើមិនដាក់ល្បាយអញ្ចឹងមិននឹងគ្រប់លក្ខខណ្ឌញ៉ាំនំបញ្ចុកនោះចាំសាក់របស់ខ្ញុំចាប់ឲ្យនេះមើល សភានិយាយមានន័យអញ្ចឹងខ្ញុំកាន់តែចង់ភ្លក់ថែមទៀត សាន់ណាខ្ញុំចង់ថែមទឹកស្លដល់ហើយសាន់ជួយថែមឲ្យតិចមក មក គ្រាន់តែទឹកស្លសោះក៏គ្មានកម្លាំងដួសដែរធៀបពិតវិញមួយដៃបត់កសភាខ្ញុំថាយើងញ៉ាំដូចជាខុសក្បួនហើយគេថាញ៉ាំនំបញ្ចុកតើតមានអ្នកបញ្ចុកទើបឆ្ងាញ់ត្រូវអត់ បញ្ចុកបែបហ្នឹងមែននេះឆ្ងាញ់ តិចកន្លះចេញភ្លាមអូយថៃអូ ណែនឹងស្ប៉ាហ្គាតេវបើថាមិនចេះទេក៏មកតដៃទៅចឹង ពេលបើថាយើងមិនចេះគឺតែញ៉ាំរបស់ស្អុយប៉ុណ្ណោះសោះចាំមើលមើលយើងញ៉ាំឲ្យមើល តែវ បើមិនចេះញ៉ាំទេក៏ខំប្រឹងម៉េះ អត់អីទេបងកុំឲ្យនាងកលាប់ចំនេះវាមកមើលងាយខ្ញុំបាន ចេះញ៉ាំផងអស់2ចានចុះតែមកចេះញ៉ាំទៀតប្រហែលមកកជើនេះមើលទៅពួកខ្ញុំមិនបានភ្លក់ទេយ៉ាង កូនស្រីរបស់ម៉ែមកវិញហើយរឹងមាំមិនទន់ជ្រាយស៊ូមិនរាថយនេះហើយដែលម៉ែធ្វើគ្រប់យ៉ាងដើម្បីចង់បានឆាប់រើអីវ៉ាន់ត្រឡប់ទៅផ្ទះជាមួយម៉ែវិញខ្លួនជាស្រីផ្សងព្រេងម្នាក់ឯងបែបនេះគ្រោះថ្នាក់ណាស់ម៉ែបារម្ភណាស់កូនស្រីខ្ញុំប្រាប់ម៉ែហើយថាខ្ញុំមិនត្រឡប់ទៅវិញទេដរាបណាខ្ញុំរកការងារធ្វើបានបើមិនចឹងមិនត្រឡប់ទៅវិញនាំឲ្យពួកនោះមាត់ចាប់មាត់ព្រាបនិយាយដើមខ្ញុំទេហេអ្នកណាហ៊ាននិយាយដើមកូនស្រីម៉ែឆាប់ប្រាប់ម៉ែមកម៉ែទៅហែកមាត់វាឲ្យដោះគុំតិចមកនិយាយច្រើនទេម៉ែត្រឡប់ទៅវិញទៅខ្ញុំត្រូវការសម្រាប់អញខំមកពីខេត្តមកទទួលឯងឲ្យទៅត្រកមិនតន់ហៅឯងអង្គុយឲ្យក្តៅគូតផងឯងដេញឯងទៅផ្ទះវិញអើយនេះផ្កានេះឯងដូចជាម្នាក់ពេកហើយនេះម៉ែថាអាការងារ design question ស្អីគេនោះឲ្យឈប់ទៅហើយត្រឡប់ទៅស្រុកវិញចាំម៉ែឲ្យលុយឯងសោយសុកឲ្យឯងព្រមកែចិត្តកែកំណត់ធ្វើតាមម៉ែអត់ទេម៉ែខ្ញុំអត់ត្រូវការចាយលុយម៉ែខ្ញុំត្រូវការចាយលុយខ្លួនឯងខ្ញុំមិនចង់ពឹងម៉ែទៀតទេនេះកូនក្បាលដែកអើយអើយនៅទីបំផុតការនេះក៏ដើរតខ្យល់ដូចម៉ែនិយាយមែនចង់កិច្ចតណែក៏កិច្ចមិនរួចក្បាលកាចាស់ធំប៉ុណ្ណឹងហើយនៅឲ្យម៉ែពិបាកដើរតាមខ្វៀលទៀតគ្មានបានការសោះអីអាដល់មកម៉ែតយសិនណាម៉ែកុំឲ្យត្រឡប់ទៅវិញខាត់ជើងមែនទេបាក់តិចទៅឲ្យទៅផ្ទះមិនទៅទេឯងមើលខ្លួនឯងចុះសំជាកូនយើងទេដូចសំទេតែដូចសំខ្លះដែរណាទៅមិនបាច់និយាយច្រើនទេបើឯងគ្មានកំណើទេត្រឡប់ទៅការប្តីទៅចាំយើងជាអ្នកចាត់ចែងជីវិតឲ្យឯងទៅធ្វើអីម៉ែការងារមិនទាន់បានធ្វើផងទៅវិញឲ្យពួកគេសើចចំអកខ្ញុំមែនចង់អាណាសើចស្អីក៏សើចទៅមិនមែនពួកនឹងឲ្យបាយយើងស៊ីទេបើឯងកាន់តែរឹងរូបបែបនេះឯងកាន់តែបន្ទាបតម្លៃខ្លួនឯងហើយណានាងផ្កាមិនមែនថាម៉ែដាច់អហង្ការជាមួយឯងទេតែយើងទុកឱកាសឲ្យឯងនោះវាច្រើនលើកច្រើនសារមកហើយនិយាយល្អនឹងក៏និយាយអាក្រក់ក៏និយាយលួងនឹងក៏ធ្វើហើយជេរនឹងក៏ធ្វើហើយតែក្បាលឯងនេះវារឹងដូចដៃថែមអញ្ចឹងសម្ដីយើងនេះឯងមិនស្ដាប់ទេ អើយបើឯងនៅតែអញ្ចឹងទៀតយើងគ្មានកូនដូចជាឯងទេអើយលើកនេះខ្ញុំចំណេញទាំងសងខាងខ្ញុំមិននឹកស្មានថាផ្កាគេក្លាហានមិនចាញ់អ្នកបងសោះព្រោះគេហ៊ានធ្វើរឿងគ្រប់យ៉ាងជំនួសអ្នកបងហើយរឿងដែលយើងខកគេនេះសង្ឃឹមថាគេមិនខឹងយើងទៅចោះព្រោះអ្នកបងធ្វើក៏ដើម្បីកូនដែរណាត្រូវហើយតាមចរិតរបស់ផ្កាបើគេដឹងគេប្រកាសជាខឹងដាច់ក្បាលដាច់កតុយមិនខានទេមកក្តារនេះគ្រោះថ្នាក់បន្តិចហើយតែវាធ្វើឲ្យខ្ញុំបានឃើញពីសមត្ថភាពរបស់កូនស្រីខ្ញុំសារភាពថាខ្ញុំបានធ្វើតែរឿងដែលមិនឲ្យម៉ួយចូលទៅទិញកម្មាតែប៉ុណ្ណោះតែរឿងផ្សេងខ្ញុំមិនបានធ្វើទេមិនដឹងថាហេតុអីក៏បញ្ហាចេះតែកើតឡើងច្រើនទៅខ្ញុំក៏សោកស្ដាយណាស់ដែរខ្ញុំដឹងថារឿងនេះមិនមែនជាស្នាដៃអ្នកបងទេតែក៏សំណាងដោយដែលយើងបាននិយាយគ្នាអញ្ចឹងណាថាផ្កាគេអាចចេញដោះស្រាយបញ្ហាបានដោយគ្មានអ្នកបងនេះគ្រាន់ជាអ្វីដែលអ្នកបងចង់បានត្រូវអត់ត្រូវហើយកូនផ្កានេះគេមានសមត្ថភាពណាស់គ្រាន់តែថាពីលើកមុននោះខ្ញុំរៀងជ្រុលមាត់បន្តិចធ្វើឲ្យគេអន់ចិត្តគេចេះតែបន្ទោសខ្លួនឯងខ្ញុំដឹងថាគេមិនទាន់សម្រេចក្តីសម័យរបស់គេអញ្ចឹងហើយបានទីខ្ញុំពឹងឲ្យអ្នកម៉ាន់ជួយរក្សាសហគមន៍ព្រោះគិតថាថ្ងៃណាមួយក្រែងគេត្រឡប់មកវិញឥឡូវនេះគេត្រឡប់មកវិញមែនចុះអ្នកបងរឿងគូសកលគេនោះមិនដែរអ្នកបងស្ងាត់អញ្ចឹងអ្នកបងចង់ចុះចាញ់ត្រូវអត់ឬមួយក៏មានពិធីសាសអីផ្សេងទៀតសំកុំបំបោលជាមួយនឹងផ្កានេះប្រើធေါ်ក្តៅមិនបានទេដោយអ្នកម៉ាន់ដឹងចរិតគេស្រាប់ហើយអញ្ចឹងអ្នកបងពិតជាមានពិធីសាសអីផ្សេងមែនមានអ្នកនៅក្នុងចិត្តហើយត្រូវអត់អ្នកបងចាំខ្ញុំប្រាប់អ្នកម៉ាន់នៅពេលក្រោយពេលនេះគ្រាន់តែដឹងថាកូនផ្កាចូលសំណាញ់ផ្កាភ្លើងរបស់ខ្ញុំហើយហេថ្ងៃហ្នឹងមានអារម្មណ៍ញាក់ភ្នែកមិនទេមានអារម្មណ៍ថាស្រាវឆ្អឹងខ្នងហើយញាក់មាត់ញាក់ដៃញាក់ជើងមិនដឹងហ៎នឹកនិយាយអីមិនត្រូវសោះចាស់ឲ្យចំណាំថាញាក់ខាងណាហេញាក់ខាងណាសយដោយមនុស្សហើយចោះឯងញាក់ខាងណាហើយមានដែរចំណាំខ្លួនឯងអត់នោះគឺខាងស្ដាំហ្នឹងណាញាក់ឡើងដូចគេរាំធំបាក់ concert ចឹងហ៎តិចគីឡូមិនញាក់ភ្នែកតិចតសៃទាញទៅមិនបងធីជប់ស្រឡាញ់អញទេអូនកើតទេមិនចង់មែននោះអីក៏សម្បើម្ល៉េះហើយចោះឯងដែរចំណាំអត់ខាងស្ដាំហ្នឹងហេងឬក៏សយគឺសយហើយនេះនឹងប៉ាកតើនាងឯងមកវាយយើងដល់តូបនាងឯងចង់ស្លាប់មែននាងឯងប្រមាថធំមែនគឺនាងឯងហ្នឹងឯងដែលស្លាប់ទៅកក់មកឈ្មោះហើយនាងឯងពិតជាហ៊ានណាថ្លើមកតែធំហ្នឹងណានាងជនទី3នាងជនឆ្លៀតឱកាសមុខអញ្ចឹងឯងប៉ុន្តែហ៊ានណាថ្លើមធំក្បាលនាងឯងស្អីយើងទៅធ្វើស្អីនាងឯងបាននាងឯងមកវាយយើងដល់តូបហើយបើឡាត់ដូចឆ្កែខ្លួនអញ្ចឹងនាងឆ្កត់នាងឯងហ្នឹងឯងឆ្កត់ណែល្ងាចមិញណាយើងលឺមកច្បាស់ហ៎ថានៅពេលដែលយើងញ៉ាំនៅបញ្ចុកហើយទៅផ្ទះមុននាងឯងបានទៅលូកលាន់លោកប្រធានរបស់យើងនេះនាងឯងធ្វើស្អីគេខ្លះប្រាប់មកធ្វើគេលោកប្រធានយើងខ្លះឬក៏នាងឯងអើយនាងឯងធ្វើអីខ្លះអូរឿងហ្នឹងមែនចាំយើងប្រាប់មកពីលោកប្រធាននាងឯងហ្នឹងណាអង្គុយម្នាក់ឯងអត់អ្នកបញ្ចុកតើបយើងនេះទៅអង្គុយលើផ្លូវហើយក៏បញ្ចុកហើយក៏យកដៃលូកអាដាញ់ណែអើយនាងឯងចាំមកមែនទេចាំប្រំតែនាងឯងចាំបានលោកប្រធានយើងវាយគ្នាមួយថ្ងៃណោះហើយពីក្បាលនឹងឈុកនេះអីគឺរឿងប្រុស ខ្ញុំកាលែងយើងនឹងហែកមាត់នឹងចេញម្ដងមើលកុំឲ្យវាបាត់តែប្រុសលែងយើងនឹងកាលែងយើងក៏ចង់ចិញ្ច្រាំនឹងឯងដូចគ្នានឹងស្អីដល់ហើយកុំឲ្យមករញ៉េរញ៉ៃជាមួយនឹងលោកប្រធានយើងទៀត របស់យើងទៀតណាយើងគឺជាអ្នកទី1ឯងវិញណាគ្រាន់តែជាសាក់សពតែកដាកាត់ប៉ុណ្ណោះយ៉ាងណាក៏យើងមិនឲ្យនឹងឯងមកដណ្ដើមលោកប្រធានរបស់យើងជាដាច់ខាតនេះឈុតការងារដែលយើងឲ្យធ្វើមិនហ៎រឿងនៃលោកប្រធានឲ្យខ្ញុំធ្វើក្រៅវិធីរបាំបង្ហាញកម្មាខ្ញុំបានចាត់ការរៀបរាប់ឲ្យលោកប្រធានពេលនេះគ្រប់យ៉ាងកំពុងតែទៅតាមផែនការរបស់ពួកយើងហើយគ្រប់គ្នាក៏នឹកស្មានមិនដល់ដែរពួកគេប្រកាសជាកំពុងតែសើចសប្បាយឲ្យពួកគេសើចសប្បាយសិនទៅបន្តិចទៀតនឹងយំអស់ពីខ្លួនព្រោះគ្រប់គ្នាលែងមានជំនឿទុកចិត្តលើគេទៀតហើយជាពិសេសគឺនាងខ្មៅនិងអាប្អូនប្រុសសម្រាប់របស់យើងបើអញ្ចឹងលោកប្រធាននឹងមានធ្វើអីទៀតដែរអត់ព្រោះអីខ្ញុំគិតថាបើសិនជាផែនការរបស់ពួកយើងបានសម្រេចពួកគេពិតជាមិនសុខចិត្តនោះទេយើងនឹងបំផ្លាញភូមិអ្នកតំបាញ់ឲ្យទៅជារោងចក្រសហគ្រាសពិសេសយើងឃើញព្រៃឈើនៅទីនេះល្អល្អយើងយកប្រយោជន៍ហើយចាំបំផ្លាញតាមក្រោយក៏មិនយូរពេលដែរលោកប្រធានប៊ីសនីពេញខ្លួនពិតជាស័ក្តិសមជាអ្នកដឹកនាំក្រុមហ៊ុនពិតមែនលោកអធិប្រហែលជាគិតថាលោកប្រធានចុះចាញ់ហើយវិលទៅវិញបាត់ហើយព្រោះអីពួកយើងមិនបានចេញមុខនៅកន្លែងនោះដូចមុនទេរឿងកប៉ិកកប៉ុកចឹងសំនឹងឲ្យយើងចេញដែរបាទមែនហើយលោកប្រធានកម្មាយើងឡូវគេកំងច្រើនណាស់អ្នកខ្លះទៀតកក់រហូតដល់ 90% គុណសម្បត្តិទាំងអស់នេះត្រូវបកគោលពៀនទៅឲ្យផ្កាយណាផ្កាមិនមែនមានតែខ្ញុំម្នាក់ទេមីងដូចខ្ញុំនិយាយអញ្ចឹងណាគ្រប់គ្នាទាំងអស់ដែលនៅទីនេះសិតតែមានចំណាយទាំងអស់ហ្នឹងបើពឹងតែខ្ញុំម្នាក់ក៏មិនកើតដែរព្រោះខ្ញុំបានត្រឹមតែបញ្ចេញគំនិតទេឥឡូវនេះចាំតែអាចក់មកវិញទេពេលអាចក់មកវិញហើយបានលុយពីភ្ញៀវ 100% ហើយយកទៅសងយីផាន់វិញព្រោះថាកុំឲ្យយីផាន់នឹងបកាយគំរាមខ្ញុំពេកណែមីងទៅសារឯងណាហ៊ានខ្ចីលុយម៉ាក់ឯងមកជួយក្នុងសហគមន៍មីងវិញខិននិយាយជាមួយម៉ាក់ឯងម៉ាក់ឯងបដិសេធភ្លាមហ្មងណាត្រូវហើយបន្តិចទៀតយើងចាំតែអាចក់មកទេនឹងបានលុយដោះស្រាយជីវភាពយើងគ្រប់គ្នាមែនទេបងម៉ាន់ចាក់មកល្មមចក់បាទមីងមិនបានដឹកកម្មាមកវិញចឹងអាចក់ខែឯងយកកម្មាយកទៅឲ្យភ្ញៀវអីមិនបានកម្មាយកមកវិញទាំងអស់ចឹងឬមួយក៏ឯងទៅអត់ទាន់ឬក៏មិនតមានបញ្ហាអីមែនគឺមួយទាំងអស់ដែលយកកម្មាពីយើងណាគេថាគេឈប់យកកម្មាពីយើងទៀតហើយបងហើយគេក៏ទាលុយដែលគេកក់ 90% នឹងវិញដែរហើយនេះនៅសល់ច្រើនទៀតតែខ្ញុំដឹកមកអត់ទាន់អស់មិនចឹងខាងយើងបាននិយាយជាមួយគ្នាហើយតាអាឡូមីនាងមិនបានជាឈប់យកកម្មាមីងចឹងមីងកាលខ្ញុំនិយាយជាមួយមីងនិងកូនចៅមីងថាយកកម្មាដែលមានស្តង់ដារនិងគុណភាពយកមកឲ្យខ្ញុំចុះមីងមានបានពិនិត្យមើលមុននឹងយកកម្មាមកឲ្យម៉ួយអត់ថាវាមានបញ្ហាអីគេខ្លះពណ៌កម្មាមានបញ្ហាអញ្ចឹងខ្ញុំមកខំទុកចិត្តសហគមន៍មីងតែចុងក្រោយខ្ញុំក៏ត្រូវខកចិត្តដោយសារមីងខ្ញុំក៏បានកំងពីខាងអ្នកតំបាញ់ផ្សេងកន្លែងផ្សេងរួចហើយអញ្ចឹងមីងកុំភ្លេចវាលុយកក់ឲ្យខ្ញុំវិញផងអាឡូមីនាងអាឡូមីងមានរឿងអីហ្នឹងជុំមិនបានសុកកម្មាទៅជាមានបញ្ហាវិញខែពណ៌កម្មាពណ៌អីយើងបានពិនិត្យមើលវត្ថុធាតុដើមហើយតែអីមីងថាហើយមិនមែននៅសុកវាប្រែប្រួលស្ថានភាពអញ្ចឹងទេវាមិនមែនលឿនដូចមាត់ផ្កាឯងនិយាយអញ្ចឹងទេផ្កាយើងខំជឿជាក់លើឯងផ្កាឥឡូវឯងក៏ធ្វើយើងខកចិត្តក៏កាន់តែខ្លាំងដែរឥឡូវចាំឲ្យពួកយើងទុកចិត្តឯងតាមរបៀបណាទៀតកុំនិយាយចឹងមកមីងគ្មានណាគេចង់ឲ្យមានរឿងនឹងកើតឡើងឯងមីងកុំទាន់បាក់ទឹកចិត្តពេកអីចាពួកយើងមិនមែនជាអ្នកមានដូចម៉ែឯងទេហើយពួកយើងបានចំណាយទាំងកម្លាំងកាយកម្លាំងចិត្តច្រើនណាស់ដើម្បីធ្វើការងារទាំងអស់ហ្នឹងហើយឥឡូវកម្មាគេអត់យកត្រូវដឹកឲ្យយកមកវិញឯងមិនមែនជួយពួកយើងទេណាឯងធ្វើឲ្យពួកយើងទាំងអស់គ្នាកាន់តែដុនដាបឯផ្កាខ្ញុំសុំទោសផងមីងមែនហើយបើនៅតែអញ្ចឹងទៀតណាមិនកើតទេយើងត្រូវតែរកវិធីដោះស្រាយ តាមការគួររបស់យើង កំហុសនេះមិនមែនមកពីផ្កាទេគឺមកពីមីងធ្វើប្រហែសខ្លួនឯងឯងនៅចាំវត្ថុធាតុដើមនោះបានអត់គឺយើងផ្លោះស្និទ្ធអានឹងឯងហើយខែនេះទៅរកវត្ថុធាតុដើមពីណាមកទៀតទៅធ្វើការរាប់សិបឆ្នាំហើយត្រូវចាញ់បោកគេបានទៀត អញ្ចឹងមានន័យថាវាមិនមែនជារឿងចៃដន្យទេ មែនអត់អ្នកបងខ្ញុំស្មានតែរឿងនេះអ្នកបងអ្នកធ្វើតាទៅខ្ញុំនេះខំមកស៊ូនាំណា ខ្ញុំប្រាប់ហើយតើថាខ្ញុំធ្វើតែម្ដងនោះទេខ្ញុំមិនពាក់ព័ន្ធទៀតឡើយហើយបើខ្ញុំធ្វើប្រើល្បិចអញ្ចឹងមែននោះខ្ញុំដូចជាសម្លាប់ខ្លួនឯងអញ្ចឹងហើយវាប្រកាសជាមានគ្រោះថ្នាក់ខ្លាំងណាស់ដល់សហគមន៍ បើអញ្ចឹងផ្កាប្រកាសជាយ៉ាប់ហើយអ្នកបងអ្នកបងជួយផ្កាតិចទៅណា ទោះជាអ្នកម៉ាន់និយាយស្អីក៏មិនអាចដែរព្រោះខ្ញុំដកខ្លួនលែងពាក់ព័ន្ធនឹងសហគមន៍យូរហើយខ្ញុំមិនដឹងមិនលឺអីទៀតទេបើខ្ញុំជួយផ្កាមែនមានន័យថាគេគ្មានសមត្ថភាពមែនទេ មិនមែនអញ្ចឹងទេអ្នកបងតែខ្ញុំអាណិតផ្កាហើយរឿងសារនេះមិនមែនជារឿងតូចទេហើយអ្នកស្រុកអ្នកភូមិក៏អស់ជំនឿលើផ្កាទៀតខ្ញុំបារម្ភពីផ្កាណាស់អ្នកបង រឿងនោះគេច្បាស់ជាកិច្ចមិនរួចទេ ជំរាបសួរអមផ្កានៅផ្ទះអត់ទេ ខ្ញុំមានរឿងចង់និយាយមួយផ្កាបន្តិចអ៊ំតើមានរឿងអីដែរខ្ញុំឮថាសហគមន៍មានបញ្ហា មែនហើយកម្មារបស់យើងមួយគេលេងយកហើយហើយផ្កាទៅតែបែបពីមីងព្រឹកមិញនឹងឯងមីងស្មានថាផ្កាគេនៅតូបសុភាតា ខ្ញុំទៅរកនៅតូបសុភាហើយមីងគ្រប់គ្នាថាមិនឃើញផង មិនអីទេគេប្រហែលជាទៅរកកន្លែងដើម្បីបញ្ចេញកំហឹងគេបាត់ទៅហើយ អញ្ចឹងជំរាបលាអ៊ំ ខ្ញុំខ្លាចតែគេមានគ្រោះថ្នាក់ ខ្លាចតែនាងធ្វើគេមានគ្រោះថ្នាក់វិញទេ ផែនការលោកប្រធានម្ដងនេះធ្វើឲ្យនាងខ្មៅសក់ផ្សិតម្នាក់នោះឡើងគៀងតែម្ដងឲ្យលោកប្រធានជួលគេមកបន្លំធ្វើជាអតិថិជនខ្យល់ធ្វើឲ្យពួកគេសប្បាយចិត្តហើយយកវត្ថុធាតុដើមคล้ายៗដែលដូចគ្នាមើលសឹងតែមិនស្គាល់នឹងមានរឿងអាក្រក់ជាច្រើនទៀតលោកប្រធានពិតជាប្រកែមែន យើងមិនបានធ្វើស្អីទេយើងនៅតែស្ងៀមស្ងៀមតែនេះគេហៅថាសំណាមមកកាន់ជើងយើងមនុស្សយើងមានរិស័យខ្ពស់មានហុងស៊ុយទោះយើងមិនបាច់ធ្វើស្អីក៏សំណាងរត់មករកយើងដែរពេលនេះទោះគេមានមាត់ទឹកទៀតនិយាយក៏លែងមានអ្នកជឿទៅដែរគម្រោងសាងសង់អគារខ្ពស់របស់យើងនឹងសាងសង់នៅលើទឹកដីឆាប់ឆាប់នេះ បើអញ្ចឹងគូជប់លៀងទេលោកប្រធានចាំខ្ញុំទៅទិញអីវ៉ាន់មក ឯងសំជាលេខាយើងមកឆាប់ទៅយើងនៅមើលទឹកដីរបស់យើងសិនហើយឆាប់មកវិញផង បាទលោកប្រធាន មកវិញលឿន ហុយនាងខ្មៅ អាមនុស្សថោកទាបដូចជាឯងក៏មិនសមមានវត្តមាននៅលើទឹកដីដ៏ស្រស់ស្អាតនេះទេសូម្បីតែសាកសពរបស់ឯងនេះក៏មានជាតិពុលបំផ្លាញបរិស្ថានដែរឯងនេះអាចលាក់ល្បិចឯងជាមួយអ្នកដទៃបានតែជាមួយយើងយើងអាចមើលធ្លុះដល់ពវៀនធំឯងទៀតអាមនុស្សចង្រៃថោកទាបប្រឡេងដាក់គ្មាន ណែនេះឈួតបើអ្នកឯងគ្រាប់បើអ្នកឯងវាយយើងមកយើងនឹងប្តឹងអ្នកឯង ណែនេះឈួតបើអ្នកឯងខ្លាំងអ្នកឯងផ្ទះមកនោះមិត្តភក្តិអ្នកឯងជាប្រឡេងយើងនឹងប្តឹងអ្នកឯងពីបាត់ប្រាអំពើហិង្សាមកលើយើងចាប់នាងដាក់គុកភ្លាមយើងមានតែផោះតាំងមានតែសាសីចាប់នាងដាក់គុកអើយ ពួកឯងមានមើលឃើញអីអត់ អត់ឃើញផងឃើញតផ្កាយឡើងពេញមេឃនោះអូលោកប៉ូលីសមានឃើញអីអត់ អត់មានផងអត់មានឃើញអីផង ហេ េតុការណ៍ចប់ប៉ូលីសមកដល់ល្មមណាមកឆាប់ឡើងមក ខ្ញុំ អាមួយណាក៏បានដែរឡើងមកទាំងពីរមកនាងផ្កាដូចព្រួយទាំងអស់ណា អញ្ចឹងយើងសុំជីកដាយើងមិនចង់ជីខាងក្រោយទេខ្លាចធ្លាក់ អត់ទេខ្ញុំចង់ជីកដាព្រោះខ្ញុំខ្លាចខ្មោច ណែកុំចេះតែនិយាយពេកមនុស្សផងណាខ្លាចខ្មោចផ្កាកុំជឿគេគេបោកឯងឥឡូវនេះឯងកុំជឿសម្ដីមនុស្សប្រុសណាក្រៅពីយើងអត់សោះ អាប៉ែមួយនឹងខ្លាចខ្មោចមែនចង់ឲ្យគេអង្គុយកដាមក ណែឯងមិនទៅដឹងពីគេអស់ទៅឯងមិនទៅដឹងថាគេនឹងខ្លាចខ្មោចឬមួយក៏មិនខ្លាចខ្មោចទៅកុំជឿមនុស្សដែលគ្មានប្រវត្តិច្បាស់លាស់ ឯងនេះខុសពីមុនហើយឯងនេះមិនដូចពីមុនទេឯងប្រែពីមុនវិញឯងកាន់ជើងគេខ្លាំងណាស់តែឥឡូវវិញបែរជាមិនឲ្យយើងទុកចិត្តគេវិញប្រាប់មកអ្នកទាំងពីរមានរឿងអី គឺមនុស្សផុសមានអីក្រៅពីខឹងមកពីខ្ញុំសង្ហាជាងគេទេមែនទេលោកប៉ូលីសព្រោះថាមួយរយៈនេះលោកប៉ូលីសមើលទៅដូចជាមិនសូវពេញចិត្តខ្ញុំប្រហែលនេះពេលដែលខ្ញុំនៅចិត្តមិត្តរបស់លោកប៉ូលីសត្រូវអត់ឆ្លើយមក យើងមិនខ្វល់ទេសំខាន់យើងចង់អង្គុយចិត្តមិត្តយើងនេះសល់កែខាងក្រោយតិចឡើងអង្គុយមកបើថាមិនចង់ជិះទេដើរទៅផ្ទះជាមួយខ្មោចទៅណែផ្កាឯងនៅស្ងៀមឲ្យគេអោ free អញ្ចឹងមែនណែឆាប់ចុះមកវិញមក អាចុះលោកធីចុះសិនតោះឲ្យខ្ញុំចាត់ចែងដប់ ធ្វើអញ្ចឹងមិនកើតបើធ្វើអញ្ចឹងខ្ញុំមិនត្រូវអោបនាងហើយនាងមិនត្រូវអោបប៉ូលីសម្នាក់នោះហើយបើសិនជាខ្ញុំដប់នាងមិនត្រូវអោបខ្ញុំហើយនាងត្រូវខាតដោយសារត្រូវអាប៉ូលីសម្នាក់នោះអោបអត់ទេខ្ញុំព្រមទេ ចុះខ្ញុំមានវិធីហើយកុំឲ្យអ្នកទាំងពីរចំណែនគ្នា យើងធ្វើដែរក៏មែន មីងមុននេះខ្ញុំបានចាប់បានមុខសញ្ញាអ្នកដែលបានធ្វើហើយទោះបីជាខ្ញុំមិនទាន់មានផតតាងតែខ្ញុំក៏បានបដៅគេយ៉ាងចាស់ដៃដែរ កាមីងថាបើយើងកាន់តែចំទាស់គេកាន់តែខ្លាំងទៅមីងគិតសុកទៅមីងចង់ដូចជាម៉ែរបស់ឯងចឹងលេងខ្វល់ខ្វាយអីទាំងអស់ មីងពេលជោគជ័យគេសាទរពេលបរាជ័យគេចាំបន្ទោសរឿងនេះវាជារឿងធម្មតាសម្រាប់ខ្ញុំហីខ្ញុំក៏មិនបានទៅខ្វល់អីពាក្យសម្ដីគេច្រើនដែរតែរឿងម្យ៉ាងដែលត្រូវធ្វើពេលនេះគឺមានកំចោះចាញ់ណាមីង ពេលនេះម៉ួយកម្មារបស់យើងគេលេងយករបស់យើងទៀតហើយហ្នឹងគេបាននាំយកកម្មាដែលមកថ្មីហើយតម្លៃវិញថោកមីងគិតថាបន្តិចទៀតកម្មារបស់យើងប្រហែលជាលេងមានលក់នៅលើទីផ្សារផងក៏មិនដឹងនេះ ទោះបីពេលនេះខ្ញុំមិនទាន់គិតអីចេញក៏ដោយតែខ្ញុំនៅតែមានកូនចិត្តគិតថាយើងអាចឆ្លងកាត់រឿងនេះរួចណាមីងមើលទៅខ្ញុំប្រហែលជាត្រូវតែនិយាយជាមួយម៉ែខ្ញុំដើម្បីឲ្យគាត់ចេញមុខជួយសហគមន៍ដែលបើកចំហហើយបើអ្នកផ្សេងស្នើទៅគាត់អាចជំទាស់បើខ្ញុំស្នើទៅប្រហែលជាបានផលណាមីង កាបើឯងធ្វើអញ្ចឹងឯងប្រកាសជាចាញ់ម៉ែឯងមិនខានទេហើយម៉ែរបស់ឯងនេះប្រកាសជាខកចិត្តម្ដងទៀតមិនខានហើយឯងនេះនៅមានរឿងជាច្រើនទៀតដែលមិនយល់ពីម៉ែឯងណា ខ្ញុំក៏មិនដឹងថាត្រូវធ្វើមកទៀតដែរតែខ្ញុំសុខចិត្តចាញ់ម៉ែខ្ញុំឲ្យតែខ្ញុំអាចស្រោចស្រង់សហគមន៍នេះទាន់ពេលវេលាណាមីង កាឯងរៀនខាងផ្នែកនេះស្រាប់អញ្ចឹងឯងសាកយកជំនាញដែលឯងរៀនមកធ្វើជាប្រយោជន៍មើលខែលោកឯងមានកំណត់អីថ្មីដើម្បីកែច្នៃកម្មារបស់យើងណា មីង មើលទៅដូចយប់ដែរនេះមើលម៉ែខ្ញុំប្រហែលចាំផ្លូវខ្ញុំហូបបាយដឹងខ្ញុំលាមីងទៅសិនណាជម្រាបលាមីងឲ្យមីងសុំទោសបើមីងមិនចាក់ចាំដំបៅឯងទេនោះឯងនឹងភ្លេចខ្លួនថាឯងមិនទាន់ជាឡើយត្រូវប្រឹងព្យាបាលឲ្យជាពីខាងក្នុងទៅគេហៅថាជាសះស្បើយណាកាឯងរៀនខាងផ្នែកនេះស្រាប់អញ្ចឹងឯងសាកយកជំនាញដែលឯងរៀនមកធ្វើជាប្រយោជន៍មើលខែលោកឯងមានកំណត់អីថ្មីថ្មីដើម្បីកែច្នៃកម្លាំងរបស់យើងណាសំដីមិញម៉ាន់ធ្វើខ្ញុំដេកអត់លក់ពេញមួយយប់ហើយមានអារម្មណ៍ថាបេះដូងកំពុងតែចង់កើតមហារីកដំណាក់កាលចុងក្រោយហើយមិនសុកសុកគាត់មិននិយាយអញ្ចឹងហើយអារម្មណ៍របស់ខ្ញុំពីមុនក៏ត្រឡប់មកវាយប្រហារខ្ញុំម្ដងទៀតពិតមែនហេភៀហើយអញលក់ហ្វេលក់បែរហុកទាំងនោះបែរបើពិបាកចិត្តយ៉ាងហ្នឹងគួរតែផឹកអត់ណាអត់ទេអត់ទេបើផឹកឈឺក្បាលខានគិតមួយថ្ងៃទៀតហ៎ពេលនេះអត់ស្វងផងគិតមិនចេញដែរក្នុងខួរក្បាលឡើងតឹងណែនផ្អឹសហ្មងតែស្ដាយមិនមែនជាខួរបើខួរមែនគួរតែគិតចេញអីខ្លះហ៎លក់កង់កាហ្វេមួយចាចាំបន្តិចណាមើលទៅដូចនៅយឺសពឡើយតែមកផឹកកាហ្វេកាដែរគេសង្ហាគេមានតែគេមុតឆ្កែគ្មានអីទេថាមកផឹកកាហ្វេអារម្មណ៍ល្អណាស់ឥឡូវអារម្មណ៍ខ្ញុំប្រែប្រួលហើយតិចទៀតអារម្មណ៍របស់នាងល្អវិញហើយព្រោះស្អែកខ្ញុំទៅពេញហើយថាម៉េចមិនបានសុកសុកទៅវិញចឹងខែថាតោះតែសម្រាប់ការងារនេះសិនហើយបានទៅវិញមែនហើយឥឡូវលោកចាញ់ខ្ញុំមិននឹងមកធ្វើខ្លាំងទៀតចង់ទៅក៏ទៅមិនបានជូនតំណែងទេគឺខ្ញុំទៅមិនយូរឯសភាខ្ញុំទៅលេងប៉ាហ្នឹងហើយឆ្លៀតជួយយករបស់តិចតួចតែកូនចៅរបស់ខ្ញុំនៅផ្ទះចាស់ដដែលមកពីលោកប្រាប់ខ្ញុំអត់អស់ហ្នឹងណាគឺមកពីសភាកាត់ខ្ញុំហ្នឹងស្មាទៅហើយលេងមកវិញខំអងណែមាត់នឹងបេះដូងហ្នឹងនិយាយដូចគ្នាអត់ហ្នឹងព្រោះមុននេះឃើញដូចជាប្រតិកម្មជាងសភាទៀតណាណាគេមិនខ្ញុំទេគ្រាន់តែឮថាលោករត់ទៅវិញភ្លាមអារម្មណ៍ខ្ញុំប្រាប់ថាឲ្យសប្បាយចិត្តហើយចង់ជប់លៀងទៀតតែឥឡូវខ្ជិលមិនជប់លៀងជប់អីទេស្មាទៅហើយមកវិញទៅដែរខ្ញុំទៅណាបានយូរទេព្រោះខ្ញុំត្រូវនៅជួយនាងដើម្បីសាងគុណសម្បត្តិឥឡូវធ្លាក់ទឹកទាំងពីរហើយខ្ញុំថាសាងគុណសម្បត្តិច្រើនជាងនឹងអ្នកភូមិគេធ្លាប់ជួយខ្ញុំពីក្នុងព្រៃហើយគេជួយខ្ញុំពីបងប្រុសគេទៀតមិនមនុស្សដែលយើងស្អប់ទៅធម្មតាមើលអត់ឃើញពីចំណុចល្អគេចឹងណាមិនចម្លែកទេតែមនុស្សយើងស្អប់ហើយទោះគេខំបកស្រាយខំធ្វើល្អមិនក៏យើងនៅតែទាញគេចូលផ្លូវអាក្រក់ដែរដូចជាឯងនិងលោកធីអញ្ចឹងមែនតាអូយសុភាហើយឯងមកតាំងពីពេលណាមានការអីមែននេះបើឯងរាល់ថ្ងៃមិញមើលទៅមានតែឯងទេដែលឯងទិញទឹកថ្នោតពីបឿនបានមកគុណយើងដឹងថាឯងកំពុងតែពិបាកចិត្តរឿងសហគមន៍យើងក៏មិនចាញ់ឯងដែរយើងមានអារម្មណ៍ថាសុកសុកចេះតែពិបាកចិត្តឯងថាយើងអាចមានជំងឺបាក់ទឹកចិត្តអត់ណោះហើយចុះឯងនៅមានអារម្មណ៍ថាដេកមិនលក់ មិនសូវឃ្លានបាយហើយចេះតែអសបអសរក្នុងខ្លួនហើយដូចជាចង់នៅស្ងាត់ស្ងាត់ម្នាក់ឯងអត់ចង់និយាយជាមួយអ្នកណាដែរអត់គឺមែនទេតាតិចយើងកើតហ្នឹងហើយឯងកើតជំងឺដាច់លុយឯងនេះសំតែបណៃឲ្យដាច់មកអំពងម្នាក់ឯងតាយើងខានមានអារម្មណ៍បែបនេះយូរហើយមានមិត្តភក្តិមកកំដរអញ្ចឹងមានអារម្មណ៍ថាដូចកាលនៅពីក្មេងអញ្ចឹងយើងមានអារម្មណ៍ថាយើងកំពុងលួចស្រឡាញ់មនុស្សម្នាក់មែនណែតាំងពីយើងស្គាល់ឯងមកយើងមិនដែលលើកឯងនិយាយអីអញ្ចឹងឯណាហើយចាំម្នាក់នឹងណាគេមកពីស្រុកភូមិណាគេមនុស្សល្អអត់យើងដែលស្គាល់គេអត់គេធ្វើការងារអីហើយអាយុប៉ុន្មានខ្ពស់កម្ពស់សម្បុរអីមិនទៅហើយឯងសួរច្រើនបែបនេះមានអារម្មណ៍ថាឯងហ្នឹងលើសយាយផាន់ទៀតឯងនេះកុំមករំលឹកពីម៉ែយើងមកឯងសំណាងជាងយើងឆ្ងាយណាឯងចង់ស្រឡាញ់អ្នកណាក៏បានតាមតែចិត្តឯងចុះឯងស្រឡាញ់មនុស្សប្រុសមិនមនុស្សប្រុសដែលយើងស្រឡាញ់គេជាមនុស្សប្រុសដែលមានគុណធម៌ចេះជួយយកអាសាអ្នកដទៃចេះគោរពស្រឡាញ់ហើយនឹងការពារមនុស្សដែលគេស្រឡាញ់មកដាច់បន្តិចក៏បានដែរឲ្យតែគួរស្រឡាញ់ហើយមានចិត្តគំនិតរួមយើងស្ដាប់ទៅយើងដូចជាធ្លាប់ស្គាល់តែសិនជាមិត្តភក្តិយើងតែយើងក៏គិតថាសមនឹងជាមិត្តថ្លៃយើងដែរមិនអាចទេណែហើយចុះឯងវិញយើងស្រឡាញ់មនុស្សដែលមើងម៉ាត់លេងសើចនិងចេះសរសើរយើងពេលធ្វើអ្វីមួយនិងចេះយកចិត្តទុកដាក់ហើយជួយគេឯងស្ដាប់មើលទៅអនាគតប្តីយើងអាចជាមនុស្សតែមួយអត់ណាអើយឯងនេះចិត្តអូខ្ញុំកំពុងតែខ្លោចយើងអូកំពុងតែខ្លោចយើងហើយម្នេះមកយើងមានរឿងចង់និយាយមានរឿងអីចាំទៅក្រោយទៅម៉ែពេលនេះខ្ញុំមានការងារបន្តណាឯងមិនបាច់ទៅធ្វើការនៅសហគមន៍កម្មាទៀតទេបញ្ចប់ដំណឹងទៅព្រោះយើងមិនចង់ឲ្យឯងមានគ្រោះថ្នាក់យើងគិតច្បាស់ហើយយើងចង់ឲ្យឯងទៅបន្តអាជីពនៅឯក្រៅប្រទេសយើងឲ្យឯងទៅយើងមានលុយថាម៉េចយកប្តីយាយផាន់គិតចង់ឲ្យឯងយកណាគេលោកប្រធាននាងផ្កានោះព្រមយកប្តីតាមម៉ែនាងហើយមិនអាចទៅរួចឆាប់យកប្តីភ្លាមឲ្យម៉ែស្លាប់ទៅតែបើកភ្នែកអញ្ចឹងរហូតទៅចុះខែខ្ញុំព្រមជាមួយម៉ែតាម៉ែនៅចង់បានអីទៀតតោះតែឯងព្រមចុះហត្ថលេខាព្រមយកប្តីតាមសម្ដីម៉ែទៅអាចជោគជាការបានបានទេនាងជាកូនកំមុំគួរណាស់តែមានសិទ្ធិដឹងឮគ្រប់គ្នាសិទ្ធិតែដឹងថានាងតាមម៉ែមែនប៉ុន្តែក៏មិនដល់ថ្នាក់មិនដឹងថាប្តីខ្លួន